សួស្តីអ្នករាល់គ្នាខ្ញុំបាទជាវណ្ណរិទ្ធខែនេះខ្ញុំបានទទួល challenge ពី Head and Shoulder ធ្វើជាអ្នកដឹកជញ្ជូនមួយថ្ងៃតោះទៅតាមដានជាមួយអ្នកខ្ញុំទាំងអស់គ្នាហើយនិយាយទៅធ្វើជាអ្នកដឹកជញ្ជូនមិនងាយស្រួលដូចការគិតនោះទេតែខ្ញុំមិនចោះចាញ់នោះទេហើយខ្ញុំត្រៀមខ្លួនរួចជាស្រេចសម្រាប់ភារកិច្ចថ្ងៃនេះសូមសេពីមើលបងមកផោបានហើយបងសូមអរគុណដល់អ្នកដឹកជញ្ជូនទាំងអស់ដែលបានខិតខំប្រឹងប្រែងមិនខ្លាចនឿយហត់ Head and Shoulder ជួយបំបត្តិអង្គែរក្សាស្បែកក្បាលឲ្យត្រជាក់និងស្រស់ស្រាយ